ានលុយស្រាស្រីមានតែបារីក្នុងហោប៉ៅព្រះអាទិត្យជាដៃកេះដុតជក់ដល់ថ្ងៃសៅចិត្តក្តៅជំរុញចិត្តឆៅខឹងដល់ពួកអាខ្លះចង់អោសក៏វាមកបដៅ motherfuck គ្មានលុយស្រាស្រីមានតែបារីក្នុងហោប៉ៅព្រះអាទិត្យជាដៃកេះដុតជក់ដល់ថ្ងៃសៅចិត្តក្តៅជំរុញចិត្តឆៅខឹងដល់ពួកអាខ្លះចង់អោសក៏វាមកបដៅ motherfuckមានលុយស្រាស្រីមានតែបារីក្នុងហោប៉ៅព្រះអាទិត្យជាដៃកេះដុតជក់ដល់ថ្ងៃសៅចិត្តក្តៅជំរុញចិត្តឆៅខឹងដល់ពួកអាខ្លះចង់អោសក៏វាមកបដៅ motherfuckខ្ញុំសូមប្រាថ្នាការជាណានាកុំឲ្យជួបមុខស្រីរបៀបនេះស្អប់ណាស់លោកអើយខ្ញុំក៏ប្រាថ្នាការជាណានាកុំឲ្យជួបបបែននេះទៀតខ្លាំងណាស់លោកអើយហ្ឡូចាបងចាអឺចាំស្ដាប់ខ្ញុំនិយាយតែមួយម៉ាត់ទៀតខ្ញុំបិទហើយណាចាចាមីច្រាជើងរកតែកូនមួយគ្មានมันនឹងជាអាភូមិកូនក្មេងវានៅកន្លែងណាត្រូវអត់កូនអត់កូនហើយចារាល់ថ្ងៃនេះបងឯងពាក់អាពេកតោងស្អីគេនោះធ្វើមិនមានកូនកើតទៅអើយលោកអាណាមៃមកមកស្រាតរស់អើយមិនចាំភាសាចាក់ដៃក៏បានហេចាក់តាគៀអត់ទេបងប៉ែតបងប៉ែតចាក់បានតែដកអាមជុលទេអានោះមជុលមែនតែនតាសាយមកសាយមកបងប៉ែតគាត់អីស្រឡាញ់ចាក់ចាក់ម៉ានចាក់សង្សារគ្នាយូរស្រឡាញ់គ្នាយូរស្មោះយូរមិនស្គៀវតែផលអូនព្រៀវសង្សារគ្នាយូរស្រឡាញ់គ្នាយូរស្មោះយូរមិនស្គៀវហេតុផលមកព្រៀវដោយគ្មានឈាមរាវអូនស្ដាប់មិនចុះបាយមិនចានមកពេលពេល3ចានធ្វើការប្រាក់ខែប្រមាណអត់មានប្រាក់ខែការងារអីគេសង្សារប៉ះនៅរៀននៅរៀនមុខវិជ្ជាដែលបកកាយជាងគេមុខវិជ្ជាអីគេញ៉ែស្រីអូអាចត្រឹមនេះស៊ីងអាចប់មានសងសាហើយនៅចង់បានសងសាអត់ទេឫស្សីអត់ស្មោះចាំហើយមែនឫស្សីអត់ស្មោះលើលោកនេះហ៎ខ្ញុំស្មោះអូឥឡូវនេះតិចអាចទៅស្រីស្អាតថ្ងៃឃើញអត់អូនបើតែពួកអត់ឯងផេត្រូលខ្លាំងចេះតែបលើសអារឿងត្រូលអញ្ចឹងមិនដឹងមុខអីបានចេះតែហ្វេនចេះឆ្លុះគ្នាមើលមុខគ្នាមិនចំឆ្លុះគ្នាដូចឆ្កែរឿងមួយថ្ងៃមួយថ្ងៃអញ្ចឹងដោយសារតែត្រូលមកដុតខាងរ៉ូណាល់ដូទៅវាយុខាងមេស៊ីដល់ហ្វេនខាងមេស៊ីមកខឹងមិនជាចាប់បរានថាសីសីទៅពេលប្រអោពពោះធំស្អីចាស់ណាខ្ញុំភ័យទីចាស់ណាមកហៅចាស់ហ្នឹងមកមើលយាយទួតយាយទួតខ្ញុំអីហៅយាយទួតហ្នឹងមកមើលស្លាប់ស្លាប់បាត់ហើយនោះតែគេគេមានកំហុសអីបងតែគេទៅណាទៅណាឯងមនុស្សយើងម្នាក់ម្នាក់បើមិនឃើញក្តារមកឈូសមិនស្រក់ទឹកភ្នែកទេខ្ញុំឃើញរាល់ដងមិនដែរស្រក់ទឹកភ្នែកណាគេដឹងមកបងណាហ្នឹងហើយលោកប៉ែអូយ៉ាងម៉េចខ្ញុំនឹកគេណាបងស្រីមិនអាចយំបានទេម៉ាស្ការ៉ាប្រឡាក់អស់ហើយអត់ឃើញលីខ្ញុំយកប្តីមួយទៀតហើយណាហ្នឹងហើយអះទៅចេះអះហើយរស់ទៀតអត់មានគិតតែប្តីទៅថ្ងៃបញ្ញត្តិមែនតែនខ្ញុំយកយកមកនឹងឲ្យខ្ញុំយកមកអត់ទេអត់ឲ្យយកមកទេដាច់ខាតហើយអត់មានអាណាស្គាល់ភូមិសាស្ត្រអញទេអូនអញនិយាយថាយកនេះបងសុំដាច់យកតិចបានទេមានអីចេះចាំអូនរៀបចំឲ្យមួយថ្ងៃណាក្អែដែលបងស្រឡាញ់កបោបដែលបងស្រឡាញ់ដូចជើងដែលបងស្រឡាញ់សាច់កបាត់ដែលបងស្រឡាញ់គឺអូនរៀបចំឲ្យបងហ្មងបងអូនឯងចិត្តអូនមែនដេញក្បាយចេញពីផ្ទះណាខ្ញុំជឿថាមានជនខ្លះដែលជានិស្សិតហើយប៉ុន្តែនៅតែអត់ក្តៅចិត្តជានិស្សិតណាមករៀនតាមចិត្តចង់ចង់មកកម្អៅចង់ទៅក៏ទៅមកដឹកមករៀនម្ដងមកខែម្ដងហើយសួនហាក់ទៅធ្វើអញ្ចឹងឯងធ្វើទៅឯងឈប់រៀនម្ដងទៅនិយាយមែនស្រីស្រីឯងពួកឯងពាក់បានឯងដបងដៃដើរលេងចាំមើលកំងតិចកំងចុះបងតិចនេះបងតិចនោះអាកតញ្ញូស្រីចឹងស្រីអាកតញ្ញូតានាមកបានសងសាអូដើរផ្សារអូនញាក់ញក់តិចនេះតិចនោះអត់ចេះខ្លាចទៅអាកតញ្ញូយកតែចាចាឯងអង្គុយកថាពេចាឃើញអស់ហើយកថាចឹងហើយបងនិយាយឃើញត្រឡោកធំអូឆ្លើយស៊ីអីហ្នឹងញ៉ាំបងមិនបានស៊ីអំបោអស់កម្លាំងពេកគេយប់មិញបានមិនមែនទេបើផ្លើភេទដាច់ចិត្តផឹកម្នាក់ឯងកើតណោះអាយ៉ាផនប៉ោះមើលអីថោទៀត
ខ្ញុំមកពេញខ្ញុំមកទិញនៅបាយផកខ្ញុំទៅវិញហើយទេអញហ៊ានបើកទេអញបើកចុះបើកឡើងខ្លាចចំរឿងសាច់បើកមកមកទូរស័ព្ទគេអញត្រូវកាន់ទេអាខ្ញុំអត់តាន់គិតទេបងព្រោះអីគិតថាខ្ញុំដូចរៀងអាឡាតអាឡក់អញ្ចឹងនឹងយកធ្វើអីខ្ញុំនិយាយមិនបានគិតអញ្ចឹងអូបងឯងមើលអាយយក23ហើយលេងសាយក៏ច្រើនហើយបើសិនជាខ្ញុំមិនគ្រសម្រាប់ចិត្តទេឲ្យតែថាបងឯងស្រឡាញ់ខ្ញុំស្មោះសុខចិត្តរត់តាមអូយអ្នកណាក៏សើបងដែរអូនស្មោះណាស់ស៊ូគេទៅស៊ូទៅបងម្ល៉េះមានស្រីញីទេខ្ញុំរត់តាមបងឯងឡោះអាមកយល់ទេមកយល់ទេបើសម្រាប់